ូននេះដល់មីហ្គេតឡាងអញស្ដាប់ឃ្លីបថ្ងៃយូរយូរតើអញចង់និយាយថាថ្ងៃនេះវាថោកអញនិយាយវាមិនខុសទេថ្ងៃនេះវាដៃជើងអាហ៊ុនម៉ាណែតគឺអាហ៊ុនសែនហ្នឹងណាហើយបងប្អូនទាំងអស់គ្នាត្រូវចងចាំកុំឲ្យដូចមីស៊ីសវណ្ណថាឲ្យសោះមីនេះគឺវាជានុកក្នុងរបស់គណៈបកប្រជាជនខ្ញុំនិយាយការពុតអ្នកគ្រូនិយាយជឿទៅណាគេប្រហោះអ្វីមួយមិនដែលមិនមានការពុតគេប្រហោះបានទេណាគេចង់ឲ្យតែខ្មែរជួយជាតិនោះទេប៉ុន្តែមីនេះឃើញទេអ្នកដែលស្នេហាជាតិតាមប្រមាណដូចសំបីតែអ្នកគ្រូក៏ដែរវាមិនចង់ទុកផងអានឹងបើនៅចិត្តវាវិញបើឧទាហរណ៍នៅខ្មែរវាចាប់ដាក់គុកបានហើយវាស្ដាប់ចោលហើយវាចោលកចយយួននេះនោះមីនេះយួនសុសាត 100% ជឿពាក្យមួយពីមុនណាវាទ្រាំទ្រអ្នកគ្រូវាមកសរសើរដែលវាទិញក្បាលអ្នកគ្រូអត់បានទិញទឹកចិត្តអត់បានអញ្ចឹងហើយវាឃើញយើងមានប្រជាពលរដ្ឋខ្មែរដែលគេចូលចិត្តច្រើនវាចាប់ផ្ដើមមលាចោលហើយបើអ្នកណាដែលមិនទ្រាំទ្រអគណៈបកប្រជាជនទេបើមិនស៊ីដៃស៊ីក្ដោដូចវាទេអានឹងវាចាប់ផ្ដើមនេះហើយប៉ុន្តែអញ្ចឹងផ្ដើមថាអញដូចគេទេណាមីចោលសំផឹងយួនមីអាយ៉ាស់យួនថ្ងៃនេះវាយួនសុតបើនិយាយថាថ្ងៃមិនយួននោះទេមីនេះកំពូចយួនសុតពូចឪម៉ែវាយួនទាំងអស់វារាល់ថ្ងៃមិនមែនចង់វាចង់លាយអ្នកស្នេហាជាតិចង់លាយគណៈបក្សប្រជាជាតិវាធ្វើដោយមីស៊ីសវណ្ណថាអញ្ចឹងអញមិនអោយថ្ងៃធ្វើដោយមីស៊ីសវណ្ណថាបានទេអញចេញមកការពារទឹកប្រជាពលរដ្ឋខ្មែរពីព្រោះអញដឹងគំនិតថ្ងៃមីកែឡាងថ្ងៃកំស្មាតាខ្មែរល្ងងអាអ្នកដែលស៊ីក្ដោស៊ីក្ដិតអាហ៊ុនសែនវាទ្រាំទ្រថ្ងៃតែអ្នកដែលគេស្នេហាជាតិគេមិនទ្រាំទ្រថ្ងៃនោះទេមីចោលកញ្ចុយណាអញជេរថ្ងៃពីព្រោះអញស្ដាប់ឃ្លីបថ្ងៃហើយអ្វីដែលថ្ងៃធ្វើអញឈឺចិត្តព្រោះអញជាកូនខ្មែរអញមិនចង់ឲ្យដណ្ដានចាស់ដូចមីសំផឹងស៊ីសវណ្ណថាដែលវាធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្រឡាញ់ហើយទីបំផុតទៅវាធ្វើឲ្យប្រជាពលរដ្ឋខ្មែរអស់សង្ឃឹមនោះទេអញ្ចឹងហើយជឿអ្នកគ្រូទៅកុំជឿមីចៅកចុយយួនឲ្យសោះមីនេះហើយថ្ងៃកុំសង្ឃឹមជាមួយអាហ៊ុនម៉ាណែតតាមទៅផងអញមិនឲ្យពួកថ្ងៃហើយនឹងអាហ៊ុនម៉ាណែតអីពួកថ្ងៃទិញក្បាលខ្មែរបាននោះទេមើលមុខអញឲ្យច្បាស់អញមិនភ្លឺទេអញគឺកំតិចថ្ងៃបានមីកែឡាងណាថ្ងៃហ៊ានតែចេញមកនេះអញនឹងជេរថ្ងៃដល់ភ្ជុះហ្មងថ្ងៃស្អីថ្ងៃនឹងខ្លាំងស្អីមីចោលអាយ៉ាស់កដួលយួនមើលថ្ងៃខ្លាំងអីជាមួយអញមកមកទល់ជាមួយអញមកចាំឲ្យបងសុភីបងណាវីបងស្រីពុចអីទេទុកឲ្យអញតែម្នាក់ឯងបានឯងទល់ជាមួយថ្ងៃណាមីចោលកន្ទួយអាយ៉ាស់មីចោលសំផឹងយួនមីចោលកចុយថ្ងៃធ្វើចំណុចល្អអញមិនថាទេអញទៅសើថ្ងៃទ្រាំទ្រមីចោលអាយ៉ាស់ថ្ងៃនេះថ្ងៃចង់ធ្វើដូចមីស៊ីសវណ្ណថាមីចោលអាយ៉ាស់បើថ្ងៃមិនភ្ញាក់កំណើទេបើថ្ងៃនៅតែថោកទៀតថ្ងៃនៅតែឲ្យអាហ៊ុនម៉ាណែតហ៊ុនសែនទិញកដួយថ្ងៃថ្ងៃគំសង្ឃឹមថាថ្ងៃបានទឹកចិត្តប្រជាពលរដ្ឋថ្ងៃគំសង្ឃឹមថាថ្ងៃគេទ្រាំទ្រថ្ងៃប្រមាណហ្នឹងថ្ងៃគំសង្ឃឹមឲ្យសោះមីអាយ៉ាស់នេះអញនៅចំហមុខអញមិនធ្វើឲ្យដោយការមីចោលកន្ទួយសំផឹងមីស៊ីសវណ្ណថាទេមើលមុខអញឲ្យច្បាស់ណាថ្ងៃមកតបជាមួយអញហើយលេសជាមួយអញអ្នកណាមួយគេមិនស្រឡាញ់អ្នកដែលស្នេហាជាតិអ្នកណាមួយគេមិនទ្រាំទ្រសំបីតាអញក៏ដោយបើមានអាយ៉ាស់ក៏ដូចថ្ងៃពិតជាស្នេហាជាតិនោះណាមានអាយ៉ាស់តែថ្ងៃវាមិនពិតជាស្នេហាជាតិថ្ងៃធ្វើនឹងគ្រាន់តែថ្ងៃចង់បានអំណាចចង់បានស្អីនោះទេមីចៅកចុយអញប្រាប់ទៅមានតែប្រាប់អញច្រើនណាមីចៅអាយ៉ាស់មីចៅក៏ដូចមីហ្គេតឡាងមីចៅសំផឹងយួនមីចៅកចុយថ្ងៃសិតតែគេស្អីថ្ងៃហ្នឹងសិតតែគេស្អីក៏យួនណាស់កញ្ចក់វិញចុះមានអាយ៉ាស់ក៏ដូចថ្ងៃស្លៀកខោចនោះថ្ងៃមិនថាថ្ងៃយួនផងមីចៅកចុយអ្ហាមីចៅសំផឹង
អញមិនឈឺចាប់អាចំណុចនឹងម៉ានទេតែអញឈឺចាប់នឹងថ្ងៃលក់កដួយថ្ងៃលក់ក្បាលថ្ងៃទៅឲ្យអាហ៊ុនសែនឲ្យអាហ៊ុនម៉ាណែតហើយថ្ងៃមកនិយាយយកល្អដើម្បីឲ្យប្រជាពលរដ្ឋនឹងនេះទឹកចិត្តថ្ងៃមិនចោលសំផឹងមិនចោលអាជាអញមិនឲ្យដានចាស់ជន់បានទេអញមិនឲ្យណាស់មិនឲ្យមិនឲ្យដូចមីស៊ីសវណ្ណថាដែលខាត់អញ្ចឹងបងប្អូនខ្មែរទាំងអស់គ្នាបើបងប្អូនមិនជឿអ្នកគ្រូទេប្រយ័ត្នស្ដាយក្រោយកុំឲ្យដូចមីស៊ីសវណ្ណថាកុំឲ្យដូចមីស៊ីសវណ្ណថាមីសំផឹងអាយ៉ាក់ក្ដួយមីស៊ីសវណ្ណថានោះកុំឲ្យដូចមីនឹងឲ្យសោះមីហ្គេតឡើងវាធ្វើបែបនឹងវានឹងថ្ងៃកុំស្មានមីចៅកចុយអាយ៉ាក់មីភ្នែកលឹបមើលមីក្ដួយអាយ៉ាក់មីចៅសំផឹងថ្ងៃស៊ីតាលួយអត្រែទេថ្ងៃគ្មានធ្វើការអីទេមីអាយ៉ាក់ថ្ងៃយោថ្ងៃហ្នឹងថ្ងៃមកនិយាយយោបាយហ្នឹងថ្ងៃបានស៊ីពីហ៊ុនសែនមីចៅកចុយថ្ងៃហ៊ានស្បត់ជាមួយអញហ្នឹងថាថ្ងៃបានស៊ីអាមីចៅអាយ៉ាក់ថ្ងៃដើរចោតគេចោតអញសើតអញស្អីសើគេទិញទឹកចិត្តមីអាយ៉ាក់កដួយថ្ងៃហ្នឹងទេថ្ងៃហ្នឹងទេដែលគេទិញទឹកចិត្តអញឯងអញដល់នេះអញខ្លួនមួយតែឯងអញមិនដែរចូលគ្រុបអញមិនដែរញ៉ែញ៉ៃអញមានលុយអញមានបាយស៊ីណាអញមិនមានច្រើនតែអញមានសមត្ថភាពអញដូចមីអាយ៉ាក់កដួយថ្ងៃហ្នឹងទេមីអាយ៉ាក់ថ្ងៃកំអួតខ្លួនថ្ងៃមានលុយរាប់លានណាលុយរាប់លានថ្ងៃយកពីអាខ្វាក់ហ្នឹងពីអាហ៊ុនសែនហ្នឹងហើយថ្ងៃស៊ីក្ដោវាហ្នឹងមីចោលកចុយហើយមីកេតឡើងមីចោលអាយ៉ាក់អញមករីគុណថ្ងៃអញជេរថ្ងៃមកពីថ្ងៃថ្ងៃចុះកំតិចខ្មែរជឿដឹងមកបើស៊ីទៅផ្លេសបើអំពីទីគួយទីមកស៊ីស៊ីបាទអញមីចោលអាយ៉ាក់ក្ដួយមីចោលឆ្អាបក្ដួយឆ្អាបថ្ងៃបន្តជាមួយអញណោះតបជាមួយអញថ្ងៃតបជាមួយអញមីចោលកចុយមីចោលអាយ៉ាក់នេះចរិតវាធ្វើឡើងដូចមីស៊ីសវណ្ណថាអញ្ចឹងថ្ងៃគេថាម៉េចថ្ងៃគេថាខ្មែរនឹងគេល្ងងខ្លាំងទៅហ៎ថ្ងៃគេអ្នកទ្រាំតថ្ងៃគេថាថ្ងៃអស់ចាហ៎អានមីចោអាយ៉ាអានមីចោកចុយអញ្ចេតថ្ងៃបាក់ពី Facebook ហ៎ថ្ងៃខ្ញុំចង់សាកជាមួយអញអញ្ចេដល់គ្មានអ្នកទ្រាំតថ្ងៃថ្ងៃចង់សាកទេមីកេតឡាងអញធ្វើបានណាមីចោអាយ៉ាមើថ្ងៃអួតថ្ងៃល្បីអស់ចាគេស្គាល់ថ្ងៃពិភពលោកទៅអញមិនមានអ្នកស្គាល់អញច្រើនដូចថ្ងៃទេអឺល្អចាំមើអញអ្នកមិនល្បីទេហើយអញអ្នកមិនស្គាល់ច្រើនដូចថ្ងៃអញលេង5ឆ្នាំមុនថ្ងៃទៀតចាំមើមើតើអញអាចជេរថ្ងៃអំផុតពី Facebook អញអាចជេរថ្ងៃមិនអោយអ្នកទ្រាំទ្រថ្ងៃច្រើនទេថ្ងៃចង់ទេហើយផ្ដាំតាហ៊ុនម៉ាណែតផងផ្ដាំតាគណៈបកចុយមរៃប្រជាជនហ្នឹងកុំសង្ឃឹមថាពួកឯងយកមីកេតឡើងនេះមកនេះខ្មែរបានទៀតអញមិនល្ងងទេមើមុខឲ្យច្បាស់អញមិនមែនធ្វើអោយដូចមីស៊ីសវណ្ណថាទេមើមុខឲ្យហើយមីកេតឡើងអញជួយខ្មែរណាអញធ្វើដើម្បីជាតិមីអាយ៉ាក់ក្ដួយថ្ងៃនេះធ្វើដើម្បីលុយមើងឯងចង់និយាយស្អីមីអញមកមីអាយ៉ាក់គេឡើងមីចោលសំផឹងថ្ងៃមិនចេះជេរទេថ្ងៃជេរមិនទាន់ស្ទាត់ទេថ្ងៃអួតតែថ្ងៃលេង Facebook ថ្ងៃល្បីទៅមួយឆ្នាំជាង2ឆ្នាំទេមើងឯងមិនតបជាមួយឯងទៅអញមិនអ្នកល្បីឯងលេង5ឆ្នាំជាងហើយ76ឆ្នាំហើយអញមិនល្បីដូចថ្ងៃទេចាំមើអញមិនល្បីដូចថ្ងៃនេះអញអាចជេរថ្ងៃឲ្យប្រជាពលរដ្ឋលេងទ្រាំទ្រថ្ងៃឯងចង់សាកទេអើបើអញជេរថ្ងៃគឺមែន 100% មានអាយ៉ាក់ក្ដួយកុំចង់ខ្លាំងជាមួយអញឯសោះមីចោលកចុយមីចោលអាយ៉ាក់ថ្ងៃធ្វើល្អល្អអញមិននិយាយទេតែថ្ងៃនេះសំដីថ្ងៃទាំងអស់ចេញមកគឺកុហកប្រជាពលរដ្ឋទាំងអស់មានអាយ៉ាក់
ថ្ងៃស៊ីក្តោហ៊ុនសែនស៊ីក្តោហ៊ុនម៉ាណែតថ្ងៃបានលុយស៊ីណាមីចៅកចុយមីចៅល្បិចច្រើនមីថ្ងៃឲ្យមីស៊ីសបានថាតែមួយនឹងទេមីចៅអាយ៉ាថ្ងៃកុំស្មាថាថ្ងៃមកនិយាយសឹកយូរយូរមីអាយ៉ាក្ដួយថ្ងៃមើលមុខឯងផងមុនថ្ងៃនិយាយចឹងឯងគិតថាគេនេះដែរមីចៅសំផឹងមីចៅអាយ៉ាអាមីចៅកចុយពេលជាហ៊ុនសែននេះទៅសុំទោសក្រោយហ៎អាមីចៅអាយ៉ាអញដូចថ្ងៃឯងទេមនុស្សអញអញអត់មានដូចថ្ងៃឯងទេអញមិនអួតថាខ្លួនអញល្អនោះទេប៉ុន្តែអញមិនមែនថោកទាបដូចមីថ្ងៃទេមីអាយ៉ាក្ដួយអញរាល់ថ្ងៃអញធ្វើការខ្លួនអញឲ្យមានលុយឆាយហើយអញទូបីលុយអញតិចតួចក៏អញមានមិនមានតម្លៃដែរងាំពីចោយ៉ាងថ្ងៃស្អីអងក៏ខ្លាំងមែនថ្ងៃនោះឲ្យគេមាត់មីអាយ៉ាគេឡើងមីចោសំផឹងសារវីដេអូនឹងយកទៅដាក់ឲ្យវាស្ដាប់បងប្អូនបើស្រឡាញ់អ្នកគ្រូ share ឲ្យមីគេដាក់ស្ដាប់ share ឲ្យអាគណៈបព្វជិជននោះស្ដាប់ផង share ទាំងអស់មកមីចោអាយ៉ាថ្ងៃក៏ខ្លាំងមែនថ្ងៃនឹងហ៎អញជឿថ្ងៃនេះមកអស់ល្បីមើលមីចោចុយមីចោក៏ដូចអាយ៉ាថ្ងៃមិនមែនចង់បាននឹងសម្រាប់ប្រជាពលរដ្ឋទេថ្ងៃចង់គ្រប់គ្រងដោយវិស័យសវនតាងយកស្អីយកកម្លាំងសភាពប្រជាពលរដ្ឋនេះខ្លាំងយកតឲ្យអាគណៈបព្វជិជនមីចោអាយ៉ាក៏ដូចស្អុយមីចោសំផឹងអត់ទេញ៉ាំនំប៉័ងមួយបើអាមីចោចុយអាមីចោអាយ៉ាអញលេងនយោបាយ76ឆ្នាំហើយអញមិនដែលយកទឹកចិត្តរបស់អញនេះលក់ទៅឲ្យអាចុយមរាយគណៈបព្វជិជននោះទេប្រជាពលរដ្ឋគេមើលឃើញហើយថ្ងៃនិយាយចេញមកថ្ងៃវាអស់ចាពេកយីមីនេះថ្ងៃមានសម្លេងមានទាំងនេះថ្ងៃទៀតជាមួយអាហ៊ុនម៉ាណែតថ្ងៃប្រកែកថាអត់ទៀតថ្ងៃសឹកតែគេយួនមីចោកចុយមីចោភ្នែកលឹបមីចោអាយ៉ាថ្ងៃសំដីថ្ងៃអញថាថ្ងៃឲ្យមីដូនជី Facebook និងមីស៊ីសវត្ថាខុសគ្នាទេសេរីតែមួយណាប៉ុន្តែកុំលេងជាមួយអញព្រោះអញនៅក្នុងម្ដាយ Facebook នេះឥឡូវនេះអញមិនដូចពីមុនអញអត់លេងទេកាលពី2013អត់ទាន់លេងណាឥឡូវអញលេងអញលេងចេញមុខហ៎ថ្ងៃកុំស្មាតថ្ងៃមកទិញទឹកចិត្តប្រជាពលរដ្ឋបានឲ្យសោះបងដាប់ណាមានអញនៅក្នុង Facebook ហ្នឹងណាមីកេតឡាក្លីបនេះអញផ្ញើឲ្យមីកដួយស្អុយថ្ងៃមើលហើយតបមកអញមកបើខ្លាំងថ្ងៃមិនបាច់ប្រកែកអីទេមីអាយ៉ាមីចោលកចុយកដួយស្អុយបើអ្នកណាគេមិនទ្រាំទ្រថ្ងៃញ៉ៃចោតគេយួនហើយនេះគេឲ្យមីចោលអាយ៉ាមីកពុយយួនតែប៉ុណ្ណឹងកំពុយយួនវាតែប៉ុណ្ណឹងដូចកពុយអាខ្វាក់អូនសែនអញ្ចឹងបើអាណាគេទ្រាំទ្រថ្ងៃគេនោះល្អឲ្យមីចោលអាយ៉ាសំផឹងអញអត់ដូចថ្ងៃទេណាអញមិនឲ្យពួកថ្ងៃបានសម្រេចដោយមីស៊ីសវណ្ថាទេមើលមុខឲ្យច្បាស់ទេអញនៅនេះរុត្រាណាជីវិតអញរស់នៅណាចឹងហើយថ្ងៃកុំសង្ឃឹមថាថ្ងៃចង់និយាយស្អីអញតបចាក់ក៏ដូចថ្ងៃរហូតមកមកតបជាមួយអញចង់មកជួបអញនៅប្រាំងក្បាលដែរអញឲ្យមកជួបទៀតទៅមកជួបអញនៅប្រាំងក្បាលដែរមានបងប្អូននៅអាមេរិកអីគេធ្លាប់មកជួបអញតានៅឡំងអីនេះថ្ងៃចង់ជិះយន្តហោះមកជួបអញនៅប្រាំងបាន24ម៉ោងអញទៅចាំថ្ងៃទៀតនៅវិយន្តហោះណាជើញអើអញប្រាប់ឲ្យអញមនុស្សអញអញអត់ដែរខ្លាចទេណាមិនចោលកណ្ដួយស្អុយអញអត់ដែរខ្លាចញ៉ៃទេអញអត់ដែរខ្លាចទេអ្ហាមិនចោលអាយ៉ាថ្ងៃនិយាយអ្វីទាំងអស់
ថ្ងៃមិនមែននិយាយចេញពីក្នុងបេះដូងថ្ងៃឆន្ទៈថ្ងៃទេឲ្យកូនខ្មែរស្រឡាញ់ទេអត់ទេថ្ងៃនិយាយដើម្បីតែទឹកប្រាក់ទឹកលុយអំណាចថ្ងៃទេពីចោលកជួយដើម្បីថ្ងៃមានបានស៊ីទេថ្ងៃវាធ្វើដោយមានសំផឹងស៊ីសវាថាអញ្ចឹងបានអញវិជេណាបើថ្ងៃមិនធ្វើដោយមានស៊ីសវាថាអញអត់ជេអញទៅសើតែអញប្រាប់ឥឡូវនេះដារ៉ាប់អញនៅក្នុង Facebook ថ្ងៃមិនអាចយកសម្ដីគេដូចថ្ងៃចេញមកមីទៀតអញប្រឆាំងឯងរហូតដោយសារសម្ដីអស់ថ្ងៃហ្នឹងថ្ងៃធ្វើចង់ទិញទឹកចិត្តប្រជាពលរដ្ឋចង់ធ្វើទឹកដីហ្នឹងវាលាយលឺដើមទៀតមីចោលកជួយមីចោលកដួយអាយ៉ាមីកែតឡើងមីសំផឹងយួនមកហើយអញអត់ខ្វល់អញគណៈបកសគ្រោះជាតិអីឯជាជួលជាតិអមទ្រាំទោះឯងព្រោះអញមិនមែនទៅចូលសុបទេអញគ្រាន់តែការពារប្រជាពលរដ្ឋខ្មែរតែប៉ុណ្ណឹងអ្វីដែលយុត្តិធម៌អ្វីដែលភាពត្រឹមត្រូវអញការពារអញលេងនយោបាយតែប៉ុណ្្នឹងឯងហើយអញចង់ឲ្យកូនខ្មែរមានការរិះគិតយល់ដឹងចេះឈឺចាប់ចេះយល់ដឹងពីតម្លៃពីប្រទេសពីតម្លៃអ្នកដឹកនាំពីតម្លៃដែលស្នេហាជាតិពិតប្រាកដអញអត់មានបានស៊ីទេណាមីចោលចុយហើយបើថ្ងៃចេះខ្លាំងមកជាមួយអញទៅអញប្អូនថ្ងៃនេះអាយុប្អូនថ្ងៃនេះតែអញជេរថ្ងៃហេតុអីអញប្អូនគេអញចេះហ៊ានជេរគេគេអាយុបងដោយសារថ្ងៃអាយុបងថ្ងៃវាភ្លើជាងអញណាថ្ងៃអាយុបងអញតែថ្ងៃចំណេះចេះដឹងថ្ងៃវាមិនបានក្តិតអាចអញអញ្ចឹងបានអញជេរថ្ងៃបើចំណេះចេះដឹងថ្ងៃមានល្អអញអត់ជេរទេអញគោរពអញសរសើរវិញអញ្ចឹងហើយអញនិយាយទាំងអស់នេះអញមិនមែនចង់ឆ្លោះកាច់កងជាមួយអ្នកដែលស្នេហាជាតិទេអត់ទេប៉ុន្តែថ្ងៃវាអត់ស្នេហាជាតិថ្ងៃវាដូចមីស៊ីសវណ្ណថាអាហ្នឹងហើយដែលអញមិនត្រូវការអញមិនត្រូវការទេមីចោលអាយ៉ាស់គេឡើងមីចោលសំផឹងក៏ដូចស្អុយមកចង់តបជាមួយអញបានអាណាក្ដោយគណៈបព្វជិរអញមិនដែរខ្លាចទេសំបីតាខ្វាក់ក្ដោយព្រោះអញជាមនុស្សដែលយុត្តិធម៌អញធ្វើអីទៅការពិតណាអញ្ចឹងហើយអញមិនដូចមីចោលកជួយថ្ងៃទេមីអញមិនដូចថ្ងៃទេហើយក៏អញមិនអោយកូនខ្មែរល្ងងតទៅទៀតដែរដែលស្ដាប់សម្ដីមីសំផឹងថ្ងៃនោះណាមីចោលអាយ៉ាកូនខ្មែរពីដើម2013ស្ដាប់មីសំផឹងមីស៊ីសវណ្ណខាឆ្អែតហើយដែលធ្វើមួយចានឲ្យឆ្អែតឥឡូវអញមិនអោយកូនខ្មែរល្ងងទេអញដារ៉ាប់ណាអញនៅក្នុង Facebook មើលមីអ្នកល្បីថ្ងៃវាល្បីប្រហែលឆ្នាំអីនេះលេងមួយឆ្នាំជាង2ឆ្នាំនោះទេអញលេង6ឆ្នាំហើយជិត6ឆ្នាំហើយមើលមកមីអ្នកល្បីតើអញអោយថ្ងៃល្បីចុះហើយអញនឹងហែកថ្ងៃអញហែកថ្ងៃស្គាល់រសជាតិឲ្យស្គាល់រសជាតិហើយអញក៏ជាគំរូមួយផ្ដាំទៅអាអ្នកណាដែលចូលដៃចូលជើងជាមួយអាគណៈបព្វជិជនកុំស្មានឯសោះសំបីតាមីស៊ីសវណ្ណថាសំបីតាអញមិនដែរខ្លាចទេតារាណាក៏ដោយបើកាន់ដៃកាន់ជើងអាខ្វាក់អ៊ុនសែនឌៀលខ្មែរអញមិនដែរខ្លាចសំបីតាមីមេកែពិចារណាក្តោះអញជេរដល់រៀបអញមិនដែរខ្លាចទេណាថ្ងៃសម្បត្តិត្រឹមថ្ងៃស្អីម៉ាមីស៊ីក្ដោះអាហ៊ុនម៉ណែតមីបៀមក្ដោះអាហ៊ុនម៉ណែតមីហ្គេតឡើងវាបៀមតែក្ដោះអាហ៊ុនម៉ណែតទេមីចោលកជាប់អាយ៉ាថ្ងៃនឹងមីចោលសំផឹងកញ្ចាស់មីកដួយស្អុយថ្ងៃធ្វើការស្អីថ្ងៃនឹងថ្ងៃស៊ីលឺអត់ត្រែទេថ្ងៃរងឯងមើលប្តីថ្ងៃត្រែនោះទេមីចោលអាយ៉ាកដួយថ្ងៃធ្វើការស្អីថ្ងៃថ្ងៃយកពេលមកទៅនិយាយក្នុង Facebook ថ្ងៃមីគ្មានធ្វើការអីទេមីចោលកជុយថ្ងៃស៊ីតលុយសូម៉ានឹងស៊ីតលុយបងប្អូនគេអ្នកដែលគេធ្វើការគេផ្ដល់លុយណាស់នឹងលុយនឹងមីចោលកជុយថ្ងៃចេះខ្មាស់គេមីអាយ៉ាថ្ងៃមានដៃមានជើងរុករាស្អាតតាថ្ងៃមិនក៏ស៊ីលុយសូមហាស៊ីលុយអត់ត្រែថ្ងៃខ្លាំងឯងធ្វើការរកការទៅមីចោលកជុយមីចោលក៏ដួយស្អុយមើលអញជេរថ្ងៃល្អទេអញនេះធ្វើការអញមិនដែរស៊ីលុយសូមហាទេមើលមកច្បាស់ណាពីចោលក្តិតអាច
មីចោអាយ៉ាបើងឯងខ្លាំងស្អីថ្ងៃនឹងមើងមានតែថ្ងៃអញ្ចឹងឯងអស់ចានៅក្នុងដាន Facebook ឯងហាមីចោចុយថ្ងៃចង់មកបាក់ពួកអញឯងធ្វើយនេះមកបាក់មកថ្ងៃគ្មានសិទ្ធមកបានមកបាក់ទេប្រាប់អាហ៊ុនម៉ាណែផងពួកថ្ងៃគ្មានអាចមានសិទ្ធមកបាក់អញបានទេហឹមប្រាប់ឲ្យច្បាស់អញជាកូនខ្មែរណានេះទ្រង់ប្រាំហាត់ហើយក៏អញមិនឲ្យកូនខ្មែរទាំងអស់ស្ដាប់ល្ងងជឿថ្ងៃដែរមីចោចុយអាយ៉ាក់ក្រួយណាមីចោសំផឹងថ្ងៃអត់មានចំណេះចេះដឹងអីទេថ្ងៃមានតែការនិយាយដូចឈួតនិយាយចេញមកអាងតែខ្លួនឯងអស់ចាអ្នកដែលគេលេងនយោបាយគេមិនដែរយកអ្នកដែលស្នេហាជាតិដូចគ្នាមកឆ្លោះគ្នានោះទេគេនិយាយអ្វីគេឆ្លោះជាមួយមនុស្សដែលក្បត់ទៀតគេយកកូនកាដល់ល្អចំណុចដល់ល្អនិយាយឲ្យកូនខ្មែរមានការយល់ដឹងណាចុះថ្ងៃមិនងាយស្អីខ្លះនិយាយឲ្យកូនខ្មែរយល់ដឹងហាមិនចោលកចុយថ្ងៃអួតថ្ងៃចង់បានល្បីថ្ងៃអស់ចាអញមិនដែរគួតខ្លួនអញអស់ចាទេណាអញមិនដែរអួតតែខ្លួនអញនឹងល្បីអស់ចាទេអញចង់ឲ្យខ្មែរមានការយល់ដឹងមើលមានថ្ងៃល្បីប៉ុណ្ណាអញជេរថ្ងៃរៀបហើយបើមាត់អញជេរហើយមាត់អញម្នាក់ល្បីឯងប៉ុន្តែបើមាត់អញជេរហើយថ្ងៃនឹងរៀបថ្ងៃចង់បានរៀបទេអញប្រាប់ថ្ងៃកុំឲ្យដូចអ្នកលេងដូចមីផូលីចាន់ណារៀបដើមអញពីដើមអញប្រាប់ហើយជេរតើតែគ្មានអ្នកទ្រាំតអញប្រាប់ឲ្យច្បាស់អាណាក្ដោយបើហ៊ានតែមិនធ្វើចិត្តស្មោះត្រង់ហើយអួតខ្លួនឯងមកស្នេហាជាតិធ្វើដើម្បីជាតិនោះទេអញជេរតើតរៀបអញមើលឲ្យច្បាស់ព្រោះអញមិនចង់ឲ្យកូនខ្មែរមិនចង់ឲ្យទឹកដីមួយនេះមានតែមនុស្សខ្លាំងខ្លាយទេរាល់ថ្ងៃវាសិតតែខ្លាំងខ្លាយអាខ្វាក់ក៏ខ្លាំងខ្លាយអានិមត្រីរាជការទាំងអស់សិតតែខ្លាំងខ្លាយពួកអាខ្លាំងខ្លាយទាំងអស់ហ្នឹងបើពួកការពុតមិនមែនប្រទេសជាតិអាលីហ្នោទេមីអាយ៉ាថ្ងៃក៏ខ្លាំងខ្លាយដែរមីចោលចុយមីចោលសំផឹងហ្នឹងថ្ងៃហៀនស្បត់ទៅថ្ងៃមិនចេះយួនហើយមីក្រោះអាយ៉ាមីចោលអាយ៉ានិយាយខ្មែរមិនច្បាស់ផងមកធ្វើឯងនេះម៉ាមីចោលចុយមីចោលសំផឹងនេះមីភ្នែកលឹបថ្ងៃស្អីអស់ចាអីថ្ងៃហ្នឹងហាថ្ងៃអស់ចាស្អីមីកែឡាងមីចោលអាយ៉ាអញថ្ងៃអួតថ្ងៃក្នុងម្ដាយ Facebook ថ្ងៃអស់ចាថ្ងៃខ្លាំងថ្ងៃស្អីអូថ្ងៃវាប្រមាណអូហាយីមីនេះឃើញគេមិនមត់មិនមត់ថ្ងៃអូស្អីអស់ចាម៉េចអញប្រាប់ឲ្យហើយណាអញមិនឲ្យប្រទេសមួយនេះហើយក៏មិនឲ្យប្រជាពលរដ្ឋខ្មែរនេះជឿល្ងងស្ដាប់ថ្ងៃដែរមីចោលអាយ៉ាមីចោលសំផឹងយួនណាមីចោលកចុយថ្ងៃមិនមែនមានសម្ដីអស់ចានិយាយអ្វីតែឆានតែឲ្យកូនខ្មែរយល់ទេថ្ងៃនិយាយទិញតែទឹកចិត្តគេនោះដោយមីស៊ីសវណ្ថាអញ្ចឹងមីចោលអាយ៉ាមើលមុខអញឲ្យហើយកុំស្មានឲ្យសោះណាអញចូលលេខក្នុងនយោបាយវិញហើយថ្ងៃកុំសង្ឃឹមថាថ្ងៃនឹងអាចធ្វើអីបានណាតាកទៀងចឹកទឹកចិត្តកូនខ្មែរកុំសង្ឃឹមឲ្យសោះណាមីកែឡាងកុំសង្ឃឹមពីកណ្ដួយស្អុយមីអាយ៉ាមីថ្ងៃស៊ីតាលុយអូត្រែទេថ្ងៃនោះស៊ីតាលុយសូម៉ាទេថ្ងៃគ្មានធ្វើកាយទេថ្ងៃកុំអួតញឹមមីចោលអាយ៉ាធ្វើតែខ្លួនសុទ្ធតែអួតក៏គេស្លៀកពាក់សិចស៊ីចុះមីយាយយ៉ាក់ក្ដួយថ្ងៃស្លៀកខោខ្លីសិចស៊ីបញ្ចេញផ្សិតហ្នឹងហាមីអាយ៉ាថ្ងៃទៅកញ្ចក់វិញថ្ងៃមិននិយាយផងមីសំផឹងនេះមើលអញឯងអញអ្នកធ្វើការមើលដៃអញធ្វើការនេះអញគ្មានទាំងលៀបតាមកញ្ចក់ផងអញនៅដល់ស្រុកគេផងមើលមើលមុខវត្តអញមើលក្អែងពាក់ត្រែត្រែអញវាដាក់ក្រលហាមិនដូចថ្ងៃទេសំបីអញមានដល់ហើយអញធ្វើមនុស្សសាមញ្ញអញឲ្យប្រជាពលរដ្ឋយល់ដឹងមិនមែនខោអាវមិនមែនអស់នឹងវាមានតម្លៃនោះទេសំខាន់គឺក្នុងចិត្តក្នុងបេះដូងនេះចំណុចអស់នឹងមានអាយ៉ា
ហាមិចោខចុយអញនៅស្រុកប្រាំងមុនថ្ងៃទៀតហាមិក្ដួយស្អុយស្អីថ្ងៃនឹងអស់ចាស្អីហ៎ហាអញមិនខ្វះទេទ្រព្យសម្បត្តិអញមានទាំងអស់ខោអាវស្អីក៏អញមានដែរប៉ុន្តែអញធ្វើខ្លួនសាមញ្ញចឹងមើលមុខអញមើលមុខឯងច្បាស់ខ្វះស្អីនៅនេះស្អីក៏មានលក់ម៉ាក់ជាម៉ាក់អីក៏មានស្អីក៏មានដែរអញមិនធ្វើខ្លួនទេពួកអញមិនសំខាន់អារឿងអស់ហ្នឹងទេសំខាន់ចំណុចគោដៅទៅមុខអ្វីដែលធ្វើឲ្យប្រជាពលរដ្ឋការយល់ដឹងឲ្យច្បាស់អាហ្នឹងបាទគេហៅថាសំខាន់ណាស្អីថ្ងៃហ្នឹងនិយាយឲ្យជេរជេរគេតែខ្លួនឯងកញ្ចក់ឡើងវែងវែងលៀបកញ្ចក់លៀបម៉ាក់ជាមីចោលអាយ៉ានេះថ្ងៃចង់ធ្វើស្អីគេចង់ធ្វើអីសិទ្ធិរបស់គេគេនៅស្រុកគេគេមានម៉េចគេចង់លៀបកញ្ចក់ចង់ធ្វើអីសិទ្ធិរបស់គេយើងមិនអាចហាមគាត់សិទ្ធិគេបានទេហើយចង់ថ្ងៃនោះស្អីថ្ងៃម៉ៃអើគេអើមីក៏ដូចអាយ៉ាមីចោលសំផឹងជេរគេតែខ្លួនឯងលៀបឡើងពេញមីចោលកជុយមីចោលអាយ៉ានេះថ្ងៃកំស្មានប៉ះជាមួយអញអញអត់ដូចគេទេណាអញប្រាប់ឲ្យហើយអញម្នាក់ល្បីដូចថ្ងៃទេមើលអញឲ្យថ្ងៃល្បីចោះតើអញជេរថ្ងៃល្បីយល់ទេបានល្បីហ្នឹងថ្ងៃហ្នឹងមុននឹងគេជេរអ្វីមួយមុននឹងគេធ្វើអ្វីមួយគេមានការរិះគិតយល់ដឹងមុនអញជេរថ្ងៃអីរិះគិតច្បាស់ណាស់បានជេរបើអញមិនរិះគិតច្បាស់អញមិនចេះយល់មកអញមិនជេរទេថ្ងៃទេពីដើមអ្នកលោកលាន់អញហើយថ្ងៃទេដែលធ្វើអ្វីអត់មានឆន្ទៈពិតប្រាកដអញមើលឃ្លីបថ្ងៃអញរិះគិតមុននឹងអញយកសម្ដីអញមកជេរមនុស្សដែលគេលេងនយោបាយដូចគ្នាថាជួយជាតិតែវាថ្ងៃវាមិនជួយជាតិថ្ងៃធ្វើចំណុចនឹងដោយអញនិយាយវាមិនខុសមែនថ្ងៃធ្វើនឹងដោយមីស៊ីសវណ្ណថាទី2អញ្ចឹងមីសំផឹងស៊ីសវណ្ណថាអញ្ចឹងថ្ងៃអញ្ចឹងវាចោលអាយ៉ាស់យួនវាចោលសំផឹងថ្ងៃកុំចូលមកកំតិចក្នុងបណ្ដាញ Facebook ថ្ងៃទៅអត់រួចទេថ្ងៃទៅមិនរួចនោះទេណាមើលមុខហើយថ្ងៃទៅមិនរួចទេអញអ្នកការពារប្រជាពលរដ្ឋខ្មែរថ្ងៃធ្វើមិនបានទៀតទេកុំសង្ឃឹមឯសោះពួកថ្ងៃហ៊ានលេងអញក៏ហ៊ានលេងដែរបើខ្លាំងមកជួបអញមកបើចង់ខ្លាំងអញអត់ដែរខ្លាចទេណាហើយអញអត់ដែរជិះកិច្ចមុខហើយអញក៏អត់ដែរនេះដែរមនុស្សអញមុននឹងអញធ្វើអ្វីមួយអញចេះដឹងហ៎អញមានការពិចារណាច្រើនណាអញមិនមែនយកសម្ដីអញមកជេរអ្នកដទៃដែលអត់ប្រយោជន៍ជេរគេដែលគ្មានហេតុផលនោះទេណាស្ដាប់សម្ដីឯងច្បាស់មីកែឡាងហើយយកទៅពិភាក្សាទៅមីកញ្ចាស់ថ្ងៃចង់តបជាមួយអញ24ម៉ោងអូខេ